ញាក់ផ្អើលអាណារ៉ូថាកំណត់កូនធ្វើឲ្យនាងឆាវឆាវចេះចេះបញ្ចោគគេរឿងអាស្រូវរបស់តារាសម្ដែងអាណារ៉ូនៅតែបានចាត្រូវបានមហាជននិងប្រាប់ប្រាស់បណ្ដាញសង្គមបន្តលើកមុខជជែកវិញ្ញាណនិងជាប្រធានបទក្តៅកកកុកមួយត្រូវបានគេឯងចាប់អារម្មណ៍នៅឡើយជាពិសេសថ្មីៗនេះអាណារ៉ូក៏បាន ចាប់បាសសង្គ្រាមពាក្យសម្ដីជាមួយសិល្បកររៀមច្បងមួយចំនួនទៀតផងដែរខណៈរឿងរ៉ាវអស្រូវមិនទាន់រសាត់ពីការតាមដានរបស់មហាជនផងស្រាប់តែនៅថ្ងៃទី28ខែកក្កដាឆ្នាំ2023នេះអាណារ៉ូបានធ្វើឲ្យមហាជនភ្ញាក់ផ្អើលសារជាថ្មីដែលមានបានបង្ហោះសារហាក់អះអាងថាកំពុងមានទម្ងន់កូនក្នុងផ្ទៃហើយ អានារ៉ូបានបង្ហោះសារបញ្ជាក់ច្បាស់ថាមួយរយៈនេះនាងឆាវឆាវដោយសារតែកំណត់កូនក្នុងផ្ទៃថាទីរកក្នុងផ្ទៃធ្វើឲ្យមាមីឆាវឆាវកំណត់កូនគួរដាក់ឈ្មោះអីទៅកូនម៉ាក់មាមីឥឡូវចេះជេរបញ្ចោគគេធ្វើឲ្យមាមីប្រែ100ដឺក្រេចានេះជាការបង្ហោះសារនៅលើគណនី Facebook ចាអនារ៉ូតតាមដងដែលគាត់បាននិយាយថាទីរកនៅក្នុងទីរបស់គាត់នោះគឺធ្វើគាត់ឆាវឆាវចាធ្វើគាត់ជាចាជាមិនចៅគេដែលគាត់ធ្វើគាត់ប្រាប់ព្រមរយដល់ក្រេតាមដងចាចំពោះបទព័ត៌មាននេះដែរខ្ញុំសូមបញ្ចប់តែចំណងសូមអរគុណនិងសូមគោរពលា